ប្រមុខការទូតរុស្ស៊ីថាលោកខាងលិចកំពុងព្យាយាមជំរុញឲ្យមានចំនួនរវាងរុស្ស៊ីនឹងចិនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺជីឡារូវបាននិយាយនៅក្នុងបົດសម្ភាសមួយចេញផ្សាយនៅថ្ងៃអင်္ဂါទី4ខែមេសាថាប្រទេសលោកខាងលិចកំពុងព្យាយាមជំរុញឲ្យមានចំនួនរវាងរុស្ស៊ីនឹងចិនដោយនិយាយអំពីដំណាក់តំណងមិនស្មើគ្នារបស់សម្ព័ន្ធមិត្តទាំងពីរក្នុងការពងបែករបស់ទីក្រុងមូស្គូលើទីក្រុងប៉េកាំង លោក Larou បាននិយាយទៅកាន់កិច្ចតុព្វព័ត៌មាន Argumenti iquequitha ជំហរអារិភាពប្រវាសហភាពអឺរ៉ុបចំពោះទីក្រុងមូស្គូមានន័យថាពួកគេបានបាត់បង់ប្រតិរូស៊ីលោកបានបន្តទៀតថាទីក្រុងមូស្គូមានបំណងដោះស្រាយជាមួយអរ៉ុមក្នុងគោលចំហរដតឹងរឹងប្រសិនបើចាំបាញ់ លោកលារោបានបន្តតាមថាក្តីវិភាគសារយៈពេល10ម៉ោងកាលពីខែមុនរវាងមេដឹកនាំវិមានក្រឹមឡាំងលោកវ្លាឌីមៀពូទីននិងប្រធាននាយកបដិជនលោកស៊ីជីនពីងបានចម្រាញ់ឲ្យមានភាពជាដៃគូយុទ្ធសាសរវាងទីក្រុងមូស្គូនិងទីក្រុងបេកាំងលើសពីបរិបត្តិធ្វើភាកីផ្ដាច់មុខប្រមុខការទូតរុស្ស៊ីរូបនេះបានប្រាប់ argumenti iquequiti ថាតាមធម្មជាតិយើងមានស្មារតីនៃសមបត្តិ និងការត្រៀមខ្លួនដើម្បីឈေါ်ស្មាគ្នាដើម្បីការពីផលប្រយោជន៍ជាមូលដ្ឋានរបស់គ្នាទៅវិញទៅមក លោកពូទីននិងលោកស៊ីបានប្រកាសអំពីមិត្តភាពនិងបានសន្យានៅដំណាក់តំណងកាន់តែជិតស្និទ្ធរួមទាំងក្នុងវិស័យយោធាក្នុងអំឡុងពេលកិច្ចប្រជុំកម្ពុលរបស់ពួកគេនៅថ្ងៃទី20ទី21ខែមីនាគណៈដារុស៊ីព្យាយាមធ្វើឲ្យសមរភូមិទទួលបានផលចំណេញក្នុងអ្វីដែលគេហៅថាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនលោកខាងលិចនៅអ៊ុយក្រែនបានថ្កោលទោសការឈ្លានពាននេះថាជាការដំដ ाम យកទឹកដីតាមបែបចក្រពត្តិនិយម លើពីនេះលោកលារោបានលើកឡើងថាការផ្តល់យោបល់នៃតំណែងតំណងមិនស្មើភាពគ្នារវាងទីក្រុងមូស្គូនិងទីក្រុងពេកាំងត្រូវបានបំផ្លើសជាទូទៅដោយប្រទេសដែរមិនមានតំណែងល្អអស់រយៈពេលជាយូរមកហើយបន្តតាមលើនេះលោកបានប្រកាសកិច្ចតព្វព័ត៌មានដូចដែលថាយើងមើលឃើញថានេះជាការប៉ុនប៉ងដើម្បីបង្អាក់ជោគជ័យរបស់យើងនិងដើម្បីជំរុញចំណងមិត្តភាពរវាងទីក្រុងមូស្គូនិងទីក្រុងពេកាំងបាយបាក់ លោកលារោបានសង្កត់ធ្ងន់ថាទំនាក់ទំនងមិនល្អរបស់សហភាពអឺរ៉ុបជាមួយទីក្រុងមូស្គូគឺជាបញ្ហាដែលបង្កើតដោយសហភាពអឺរ៉ុបផ្ទាល់ដោយសារការគ្រប់គ្រងរបស់សហភាពអឺរ៉ុបសម្រាប់អ៊ុយក្រែនក្នុងការគុតផ្គងប្រព័ន្ធអ៊ុក្រិតកម្មនៅក្នុងទីក្រុងគីវជាមួយនឹងអាវុធនិងការបង្រៀនអំពីរបៀបប្រយុទ្ធជាដើមប្រមុខការទូតជាន់ខ្ពស់រូបនេះបានបន្តបន្ថែមទៀតថាសហភាពអឺរ៉ុបបានបាត់បង់ប្រទេសរុស្ស៊ីវាគឺជាកំហុសរបស់ពួកគេ ពួកគេគឺជាប្រទេសសមាជិកសហភាពអឺរ៉ុបនិងមេដឹកនាំសហភាពអឺរ៉ុបបានប្រកាសជាចំហថាពួកគេចង់ឲ្យមានការបរាជ័យជាយុទ្ធសាសលើប្រទេសរុស្ស៊ី ជាចុងក្រោយលោកបានលើកឡើងថាដើម្បីឆ្លើយតបទៅនឹងជំហានអរិភាពយើងនឹងធ្វើសកម្មភាពយ៉ាងតឹងរ៉ឹងប្រឆាំងបាល់ចាំបាញ់ដែលផ្អែកទៅលើផលប្រយោជន៍ជាតិប្រទេសរុស្ស៊ីនិងគោលការណ៍នៃបដិវត្តដែលត្រូវយកនៅក្នុងការអនុវត្តកាទុនគូរំលឹកផងដែរថាចិននិងរុស្ស៊ីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងភាពជាដៃគូគ្នាដែនកំណត់នៅដើមឆ្នាំ2022ប្រមាណសប្តាហ៍មុនលោកពូទីនបានបញ្ជូនទាហានរាប់មឺនចូលទៅកាន់ទឹកដីអ៊ុយក្រែនទីក្រុងពេកាំងបានបដិសេធមិនរីគុណការសម្រេច តបលុពូទីនឲ្យបានរៀបចំផែនការសន្តិភាពសម្រាប់អ៊ុយក្រែនថែមទៀតផង